ហើយសាលដីកានេះចូលជាស្ថាពរទៀត អាមេរិកនៅក្នុងបញ្ជីខ្មៅនៃប្រទេសកម្ពុជា ថាជាប្រទេសដែលចូលដៃជាមួយលោកកឹមសុខាផ្ដួលរំលំរដ្ឋាភិបាល។ អត់ទាន់មានរលប់ទៅណាទេ ព្រោះសាលដីកាចូលជាស្ថាពរហើយ។ កន្លែងហ្នឹងគោរពអាមេរិកកន្លែងណា? យើងទាល់តែឲ្យតុលាការដកអាមេរិកចេញពីសាលដីកានឹងចេញ ថាអឺអាមេរិកមិនមានជាប់ទោសអីទេ គឺគ្រាន់តែជាការចោទប្រកាន់មិនមានភ័ស្តុតាងគ្រប់គ្រាន់អីចឹងទៅ ឲ្យដក ព្រោះអាមេរិក ក្រសួងការបរទេសអាមេរិកលោក Marco Rubio ប្រហែលខែមុនបានហៅប្រទេសកម្ពុជាថ្កោលទោសថាខ្វះការទទួលខុសត្រូវរឿងករណីលោកកឹមសុខានេះ មកចោទអាមេរិក ហើយផ្ដន់ទាទោសអាមេរិកថាជារដ្ឋបរទេសដែលខុបខិតចង់ផ្ដួលរំលំរដ្ឋាភិបាល។ ចា ឥឡូវមកចាប់ដៃគ្នាយ៉ាងម៉េច នៅពេលដែលយើងចាប់ដៃជាមួយនឹងដៃគូដែលចង់ផ្ដួលរំលំរដ្ឋាភិបាល? ចង់បានន័យថាលោកហ៊ុនម៉ាណែតកំពុងតែសុំកលុំជាមួយនឹងរដ្ឋាភិបាលបរទេស ដែលតុលាការចោទថាចង់ផ្ដួលរំលំរដ្ឋាភិបាល។ តើអ្នកណាគួរមានទោសសប្ងៃនេះ? គឺថ្នាក់ដឹកនាំកម្ពុជាទៅវិញទេ មិនមែនលោកកឹមសុខាទេ ព្រោះលោកកឹមសុខាគ្រាន់តែនិយាយអំពីការចង់ឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននៅកម្ពុជា គឺយើងធ្វើនយោបាយបែបសេរីពហុបក ការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ ហើយពឹងសហរដ្ឋអាមេរិកឬក៏ប្រទេសប្រជាធិបតេយ្យជាជំនួយស្មារតី ដើម្បីឲ្យជួយទៅបណ្ដុះបណ្ដាលនិងកសាងប្រទេសយើងតាមលទ្ធិប្រជាធិបតេយ្យ រៀនសូត្រពីគេ។ អញ្ចឹងទៅជាក្បត់ជាតិទៅវិញ។ អញ្ចឹងត្រូវជាទៅយកយោបល់ពីអាមេរិកមកដើម្បីឲ្យមានប្រជាធិបតេយ្យ ចោទគេថាជាអ្នកដែលខົບខិតផ្ដួលរំលំរដ្ឋាភិបាល ហើយឥឡូវផ្ដន់ទាទោសគេ ហើយអត់ដកទៀត។ ឥឡូវនៅជាប់នឹងអាមេរិក គេថាយើងខ្វះការទទួលខុសត្រូវ លោករដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិក។ ឥឡូវដល់តែពេលលោក Kobe Edrich Kobe ទៅចាប់ដៃជាមួយលោកហ៊ុនសែន លោកហ៊ុនម៉ាណែត ហើយនិងលោកទាសីហា ចឹងបានន័យថាមកយើងចាប់ដៃជាមួយប្រទេសដែលមាននៅក្នុងសាលដីកាថាជាប្រទេសផ្ដួលរំលំយើងហ្នឹង ហើយយើងទៅខ្សែគប់ជាមួយប្រទេសដែលជាប់ចោតជាទណ្ឌិតផ្ដួលរំលំរដ្ឋាភិបាលយើង តែយើងយ៉ាងម៉េចទៅវិញ? ខ្ញុំអត់យល់ដែរ។ អានេះកញ្ញាញ់ខូក្បាលទៀតហើយបងប្អូន។ បងប្អូនចេះតែឆ្ងល់ថា ចង់បានន័យថាអាសាលដីកាហ្នឹងវាជារឿងនយោបាយសោះ ហេតុអីបានទៅឲ្យពាក់ព័ន្ធមួយអាមេរិក? តើអាទំនាក់ទំនងហ្នឹងវាល្អកកប៉ុណ្ណា? ចឹងបានអាមេរិកគេរំលឹកថា បើចង់ឲ្យទំនាក់ទំនងនេះល្អ គឺឲ្យមានភាពស្មោះត្រង់ គោរពគ្នា ហើយជាក់ស្ដែង។ ជាក់ស្ដែងនឹងបានន័យថាម៉េច? បើថាឲ្យធ្វើ បើថាតាក់ទងជាមួយអាមេរិក គោរពអាមេរិក គោរពគ្នាទៅវិញទៅមក។ អញ្ចឹងគោរពបានន័យថាម៉េច? អាមេរិកអត់មែនជាប្រទេសដែលផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាអីទេហ៎។ ទី1 ហ្នឹងត្រូវដកអាហ្នឹងចេញ។ ទី2 កុំអែបអបឡែបឡប់ចិនខ្លាំងពេក។ បើថាគោរពអាមេរិក ទាល់តែយកប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជាគោល ព្រោះអាមេរិកជាប្រទេសប្រជាធិបតេយ្យ យើងរដ្ឋាភិបាលប្រជាធិបតេយ្យទៅសហការជាមួយរដ្ឋាភិបាលកុម្មុយនីស ស្មើមុខស្មើមាត់គ្នា គោរពគ្នាយ៉ាងម៉េចកើតទៅ បើគោលនយោបាយខុសគ្នានឹងយ៉ាងនេះ? ដូច្នេះសារនេះគឺជាការរំលឹកប្រាប់កម្ពុជាឲ្យកែ ឲ្យដូរ ហើយឲ្យស្មោះត្រង់។ ហើយអាមេរិកទៅចាប់ដៃជាមួយកម្ពុជានេះ រដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីក្រសួងសង្គ្រាមនេះ មិនមែនដើម្បីពង្រឹងទំនាក់ទំនងការទូតដោយសារតែកម្ពុជាបានដូរបានកែអីទេ អត់ទេ គឺដោយសារតែកម្ពុជាក្លាយទៅជាបញ្ហាបន្ទុកនៅក្នុងតំបន់នេះ។ អាមេរិកគេមានគោលនយោបាយមួយ គឺពង្រឹងសន្តិសុខតំបន់ Indo-Pacific ចាយលុយច្រើនណាស់។ ខ្ញុំដឹងរឿងនេះច្រើនបំផុត ដោយសារតែខ្ញុំជាអ្នកបកប្រែរបស់ក្រសួងការបរទេសអាមេរិក ហើយជាទូទៅឲ្យតែមានប្រជុំតាក់ទងនឹងមេបញ្ជាការនៃតំបន់ Indo-Pacific ទាំងម្ដង30ប្រទេស35ប្រទេស គឺខ្ញុំចូលទៅបកប្រែ។ ខ្ញុំមិនមានសិទ្ធិអីមកនិយាយអំពីគោលនយោបាយការបរទេសឬក៏ការជជែកនេះទេ ព្រោះខ្ញុំជាអ្នកបកប្រែ វាខុសក្រមសីលធម៌នៃអ្នកបកប្រែ។ ក៏ប៉ុន្តែរាល់សេចក្តីប្រកាសព័ត៌មានរបស់ទីបញ្ជាការយោធាអាមេរិកតាក់ទងនឹងតំបន់អាស៊ីប៉ាស៊ីហ្វិកនេះណា Indo-Pacific នេះ គឺតែងតែនិយាយថាអាមេរិកត្រូវពង្រឹងឥទ្ធិពលរបស់យោធាអាមេរិក និងទំនាក់ទំនងស្អិតរមួតជាមួយប្រទេសទាំងអស់នៅតំបន់ Indo-Pacific។ កម្ពុជាជាប្រទេសមួយក្នុងតំបន់ Indo-Pacific។ ចិនក៏តែអញ្ចឹងដែរ តែអាមេរិកសហការជាមួយចិនមិនបានទេ ព្រោះជាដៃគូប្រយុទ្ធប្រជែងខ្ពស់។ អាមេរិកខ្លាចបំផុតគឺឥទ្ធិពលចិននៅក្នុងតំបន់ Indo-Pacific។ អញ្ចឹងហើយបានជាអាមេរិកទៅចាប់ដៃជាមួយនឹងឥណ្ឌូនេស៊ី ម៉ាឡេស៊ី ថៃ ហ្វីលីពីន និងប្រទេសដទៃទៀត ដោយទាំងវៀតណាមទាំងខ្មែរផង គឺតាក់ទងទំនាក់ទំនង យោធានៅក្នុងតំបន់ Indo-Pacific ដើម្បីឥទ្ធិពលអាមេរិកមិនអាចចោលខ្មែរបាន ក្នុងន័យថាខ្មែរคล้ายទៅជារឿងអំពុលទុកព្រោះខ្មែរអែបចិនខ្លាំងពេកនៅក្នុងប្រទេសទាំងអស់នេះអត់មាននរណាអែបចិនខ្លាំងដូចខ្មែរទេខ្មែរអែបចិនខ្លាំងបំផុតក្រៅពីនោះអត់សូវត្រូវជាមួយចិនទេហើយខ្មែរអែបចិនហ្នឹងគឺដោយសារអីដោយសារតែមូលដ្ឋានទ័ពរៀមដែលគេសង្ស័យថាអាចជាកន្លែងដែលទ័ពចិនអាចធ្វើជាមូលដ្ឋានទ័ពបានព្រោះចិនជួយលុយច្រើនហើយវាយកំតិចអាគារដែលលុយជួយពីអាមេរិកទៅទៀតប្រហែលឆ្នាំមុនហ្នឹងហើយឥឡូវទៅសង់ពលានយន្តហោះដែលអាចយន្តហោះបដិញធនធ្ងន់ចម្បាំងរបស់ចិននៅឯតារាសាគរនៅឯស្រុកបទុមសាគរខេត្តកោះកុងគម្រោង UDG 1000លានដុល្លារជាងដែលអត់ត្រូវការពលានយន្តហោះនៅកណ្ដាលព្រៃស្រោងអីសោះកម្ពុជាទៅយកលុយចិនមកសង់ពលានយន្តហោះនៅក្រុងប្រសិទ្ធអនុក៏មានពលានយន្តហោះនៅពោធិតុងក៏មានពលានយន្តហោះនៅឯសៀមរាបក៏មានហើយស្រុកខ្មែរហោះតែ30នាទីផុតពីផែនពីដីមួយទៅដីពីចុងម្ខាងទៅចុងម្ខាងហ្នឹងចោះចាំបាច់ទៅមានពលានយន្តហោះទៅដឹងកដាលព្រៃសាគរហ្នឹងត្រីនេះហើយដែលអាមេរិកឬក៏សហគមន៍អន្តរជាតិគេសង្ស័យថាកម្ពុជាអត់ត្រូវការអភិវឌ្ឍហេតុអីបានទៅខ្ចីលុយគេមកអភិវឌ្ឍដល់អត់មានចំណេញអីសោះហើយអត់ត្រូវការសោះហេតុអីបានជាយើងធ្វើគឺគេសង្ស័យថាយើងធ្វើដើម្បីឲ្យយន្តហោះបដិញយន្តហោះចម្បាំងចិនចុះចតបានហើយធ្វើពីធំរហូតដល់យន្តហោះចម្បាំងចុះចតបានយើងធ្វើឲ្យគេមានមន្ទិលហើយតាមពិតបើនិយាយឲ្យស្មោះត្រង់ជាមួយរដ្ឋាភិបាលកម្ពុជាគាត់ក៏ប្រាប់ថាគាត់បើកដៃឲ្យសហគមន៍អន្តរជាតិទាំងសេរីទាំងកុម្មុយនីសអីមកសហការមកអីតើមកពីអ្នកឯងមិនមកអ្នកដែលមកចិនគេអត់ដែលដាក់លក្ខខណ្ឌអីច្រើនទេគេមកអភិវឌ្ឍអីគេឲ្យលុយខ្ចីអីគេអត់សាំលោកហ៊ុនសែនធ្លាប់និយាយតាគេមិនដែលបិទទ្វារទេក៏ប៉ុន្តែទង្វើរបស់យើងហ្នឹងគឺវាបិទទ្វារគេមកវាមិនកើតដល់ទៅពេលយើងបំផ្លាញសិទ្ធិមនុស្សបំផ្លាញប្រជាធិបតេយ្យបំផ្លាញគណៈបកសង្គ្រោះជាតិបំផ្លាញស្អីអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចាប់អ្នកនេះដាក់គុកគ្រប់គ្នាអញ្ចឹងគេដឹងថាយើងកំពុងតែចូលទៅក្នុងរបៀបផ្ដាច់ការដល់ពេលគេដាក់ទណ្ឌកម្មរឹតរួតផ្នែកសេដ្ឋកិច្ចយើងអត់អាចពឹងសហគមន៍អន្តរជាតិព្រោះ EBA ក៏គេដកជំនួយដកអីអាមេរិកក៏ដូចគ្នាយើងអត់ដង្ហើមដកយើងទៅពឹងចិនរឿងអញ្ចឹងយើងទេដែលធ្វើខ្លួនឲ្យមិនអាចជាទីពឹងរបស់ប្រទេសសេរីបានព្រោះយើងធ្វើខ្លួនឲ្យคล้ายទៅជាសម្រាមនៅពេលដែលយើងធ្វើឲ្យទៅជាសម្រាមឆ្កែជក់អាចដាក់វាអត់មាននរណាមកស្វាគមន៍យើងទេយើងថាហេមកអីមកលេងសម្រាមខ្ញុំអីអត់មានទេមានតែឆ្កែទៅជក់អាចដាក់ទេតែអ្នកដែលល្អល្អគេខ្ទប់ច្រមុះគេដើរជៀសសួរថាកម្ពុជាខុសហេនៅពេលដែលយើងមកចូលមកខ្ញុំមកបានតើខ្ញុំអត់មានដែលហាមឃាត់ណាប៉ុន្តែគេចូលយ៉ាងម៉េចបើសិតតែសម្រាមអញ្ចឹងមានតែឆ្កែទេទៅជក់អាចដាក់មានតែប៉ុណ្្នឹងតាហើយខាងគេរត់គេចយើងអត់បានហាមគេទេប៉ុន្តែគេរត់គេចពីយើងដោយសារយើងធ្វើឲ្យគេរត់គេចលោកហ៊ុនសែនគាត់ថាគាត់មានខុសហងអត់មានដែលទៅហាមអាមេរិកណាមិនឲ្យធ្វើសមយុទ្ធយោធាអីក៏អត់ហាមតែអាមេរិកទៅដកទៅខ្លួនឯង EBA ក៏អញ្ចឹងដែរអត់បានប្រាប់ឲ្យដកផងមកដកអស់ 20% ខ្លួនឯងកម្ពុជាអត់មានបានឲ្យដកផងហ៎ GSP សុកអាមេរិកទប់ទណ្ឌកម្មអីចេះតែដាក់អាមេរិកមានដែរកម្ពុជាមានដែលឲ្យណាខំប្រឹងធ្វើដែរតែយើងធ្វើខុសហើយខុសទៀតខុសហើយខុសទៀតដល់អញ្ចឹងធ្វើខ្លួនយើងឲ្យคล้ายទៅជាបន្ទុកដល់អញ្ចឹងគេរត់ចោលយើងអស់តើឥឡូវអាបន្ទុកនេះអាមេរិកគេភ័យក៏គេមកផ្ទះស្មាងអែលខ្នងបន្តិចទៅថាអូខេខ្ញុំអត់ឲ្យបដោយឲ្យណែឯងទៅជាប់ចូលចិនអីដាច់ភឹងទេជួយមកអែបខ្លះចឹងទៅដើម្បីឲ្យមានដង្ហើមដកខ្លះបើអញ្ចឹងចូលចិនដាច់អាមេរិកដឹងតើបងប្អូនអាមេរិកនេះណាបើចង់ខ្ទប់ដង្ហើមលោកហ៊ុនសែនឲ្យដាច់ក៏ដាច់ភឹងដែរចង់ផ្ដាច់អា GSP ក៏ដាច់តែអ្នកដែលស្លាប់គឺប្រជាពលរដ្ឋខ្មែរកម្មកររោងចក្រមិនមែនស្លាប់លោកហ៊ុនសែននិងគ្រួសារគាត់និងអុកញ៉ាមហាមន្ត្រីដែលលុយក្រាលដេកនេះទេអត់ទេអាមេរិកគេដឹងហើយអាមេរិកក៏ដឹងថាលោកហ៊ុនសែននេះបើគេហ៊ានបដោយគឺគាត់នឹងបោកក្បាលនៅអញ្ចាំងគាត់ឲ្យហូរឈាមខ្ទេចខ្ទីអស់អត់ខ្វល់ទេព្រោះដោយសារអីចង់ឲ្យគេអាណិតបើមិនចឹងទៅយកចិនមកហើយបើយកចិនកុំបន្ទោសគាត់ព្រោះអីណែឯងអត់ជួយខ្ញុំអ្នកយើងធ្វើខ្លួនឲ្យទៅជាបន្ទុកអញ្ចឹងទេហើយដល់ពេលឥឡូវអាមេរិកគេមកជួយប៉ុន្តែអាមេរិកជួយនេះណាត្រូវចាំណាអាមេរិកគឺជាប្រទេសប្រជាធិបតេយ្យគេអត់មានសុំកលុំលឹមលំអីជាមួយយើងទេអញ្ចឹងហើយបានជាគេនិយាយថាបើគេទៅជួយហើយឲ្យស្មោះត្រង់ឲ្យប្រកាសឲ្យច្បាស់លាស់ប្រកាសនិយមហើយគោរពគ្នានេះឯងដែលខ្ញុំប្រាប់ថាលោកហ៊ុនសែនដល់ដំណាក់កាលតល់ច្រកនោះ ទាល់ច្រកហ្នឹងគឺអាសេដ្ឋកិច្ចយើងក៏ធ្លាក់ភ្ញៀវក៏ធ្លាក់បញ្ហាជុំទិសព្រំដែនក៏ដោះស្រាយមិនចេញរឿងទល់ពធោហើយដល់ពេលសហរដ្ឋអាមេរិកក៏គេដាក់សម្ពាធគៀបមកឲ្យរឿងពន្ធដារឿងពន្ធគយពន្ធអីផងតើគាត់មានកាឡាឯណារត់អញ្ចឹងមានតែខ្ជាក់ហ្នឹងឯងហើយអាខ្ជាក់នេះណារឿងបធូលោកកឹមសុខាកញ្ញាកឹមមនោវិជ្ជាហ្នឹងគួរធ្វើយូរហើយតែគាត់មិនធ្វើអានេះហើយដែលជាល្បិចស្មោកគ្រោកដែលយើងមើលឃើញជាពវៀនបត់ចទាសរបស់គាត់ហើយនឹងអាប៉ោងបើក្របនោះខ្ញុំនិយាយថាប្រជាពលរដ្ឋហាក់បីដូចជានៅដូចថាមិនអស់ចិត្តមិនទុកចិត្តអីអញ្ចឹងឥឡូវខ្ញុំនិយាយអំពីមតិពលរដ្ឋវិញនិយាយពីរឿងតាក់តងនឹងថ្ងៃនេះខ្ញុំនិយាយពីសាវតាហេតុអីបានជាប្រធានបទថ្ងៃនេះនៅមួយយប់ទេភ្លឺនៅតែប៉ុណ្ណឹងលោកហ៊ុនសែនគាត់បង្ហាញរូបថត4-5សន្លឹកនៅលើ Facebook របស់គាត់អត់សូវនិយាយអីច្រើនទេគាត់និយាយខ្លីបំផុតទុកឲ្យឆ្ងល់គាត់ថាអញ្ចេះប៉ុន្មានសប្តាហ៍មុនឯកឧត្តមកឹមសុខាខ្ញុំពេញចិត្តលោកហ៊ុនសែនស្ដោកមកខ្ញុំសរសើរដោយស្មោះពាក្យឯកឧត្តមនេះណាទើបតែប្រើឥឡូវឯងលោកកឹមសុខានិងលោកសំរងស៊ីកាលពីមុនសុទ្ធតែហែងឬក៏បើយ៉ាងនេះហ្នឹងគឺកឹមសុខាដាច់សាច់ចឹងហ្មងគឺពាក្យថាលោកពាក្យអីហ្នឹងគឺអត់មានផងកំថាឡើយដល់ឯកឧត្តមចុះហេតុអីបានជាពាក្យហ្នឹងចាប់ផ្ដើមចេញមកពីមេដឹកនាំដែលជេរបតិចឬក៏អហិង្សាឬក៏អសរោះពេញបណ្ដាញសង្គមហេតុអីបានពេលហ្នឹងខ្ញុំរំភើបណាស់បងប្អូនខ្ញុំនិយាយឲ្យស្មោះខ្ញុំអត់ខ្វល់ទេអ្នកណាថាងចាញ់បោកលោកហ៊ុនសែនអត់អីទេធ្វើចោះខ្ញុំសរសើរព្រោះខ្ញុំចង់បានឲ្យកែទោះជាយឺតពេលវាប្រសើរជាងខកមិនធ្វើសោះដែរខ្ញុំសប្បាយចិត្តទេគាត់ប្រើពាក្យសតាប្រហែលសប្តាហ៍មុននេះឯកឧត្តមកឹមសុខាបានមកជួបខ្ញុំនៅផ្ទះមុនពេលគាត់ទៅសួរសុខទុក្ខកងទ័ពនិងជនភៀសសឹកថ្ងៃនេះជាមួយលោកជំទាវបាទព្រោះមែនតើជាមួយលោកជំទាវនិងកូនស្រីឯកឧត្តមកឹមសុខាមកសួរសុខទុក្ខខ្ញុំម្ដងទៀតដែលយើងជក់ជជែកគ្នារហូត3ម៉ោងពីម៉ោង9ព្រឹកដល់12ថ្ងៃត្រង់និយាយច្រើនជាមួយក្មួយស្រីកឹមមនោវិទ្យាដែលក្មួយស្រីពិតជាធនធានមនុស្សដ៏ល្អសម្រាប់ជាតិវ៉ាវខ្ញុំរងចាំឱកាសនេះយូរនិយាយទៅខ្ញុំចង់ឲ្យថ្នាក់ដឹកនាំចេះឲ្យតម្លៃគ្នាចេះជជែកគ្នាចេះសរសើរគ្នាចេះគោរពគ្នាកុំហៅអាមឹងហៅគ្នាត្រឹមលោកក៏បានដែរអីអញ្ចឹងទៅបើឯកឧត្តមហ្នឹងក៏អស់ចាដែររហូតដល់លោកជំទាវទៀតហ្នឹងក៏ថាសម្បើមដែរតើលោកហ៊ុនសែនធ្លាប់នៅផ្ដល់តម្លៃតួនាទីឲ្យលោកកឹមសុខាជាឯកឧត្តមហើយភរិយារបស់លោកកឹមសុខាជាលោកជំទាវហ្នឹងនៅពេលណានៅពេលដែលរំលាយគណបក្សសង្គ្រោះជាតិចោលបានន័យថាលោកបំផ្លាញអង្គការចាត់តាំងនិងអនុក្រឹត្យបរិជ្ជក្រឹត្យអីតែងតាំងលោកកឹមសុខាជាងារឯកឧត្តមអីហ្នឹងគឺក្វាត់ចោលអស់បាត់ទៅហើយប៉ុន្តែខ្ញុំសរសើរដែលគាត់នៅអាចរើសយកពាក្យនេះយកមកប្រើដើម្បីរក្សាគុណតម្លៃឯកឧត្តមដែលជាងារសម្រាប់អ្នកនយោបាយជាន់ខ្ពស់មួយរូបនៅប្រទេសកម្ពុជាដែលតស៊ូនយោបាយមួយជីវិតគាត់ដើម្បីប្រជាជាតិទាំង18លាននាក់នេះហើយត្រូវបានលោកហ៊ុនសែនហ្នឹងដែលធ្វើទុកបុកម្នេញ9ឆ្នាំខ្លោចផ្សាររហូតតតែតុលាការក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនផ្ដន្ទាទោសលោកកឹមសុខាឲ្យជាប់គុកជាប់ពន្ធនាគារពីបទក្បត់ជាតិទៀតហើយមកដល់នេះអត់ទាន់លើកលែងទោសលោកកឹមសុខាទេណាព្រោះលោកកឹមសុខានៅជាប់ទោសក្បត់ជាតិដោយទោសនយោបាយហើយនឹងទោសឈរឈ្មោះឲ្យគេធ្វើជាគណៈបកនយោបាយឬចុចទៅបោះឆ្នោតហ្នឹងគឺអត់មាននិយាយអីក៏អត់បានដែររឿងនយោបាយព្រោះអានេះដោយសារតែលោកកឹមសុខាជាប់ទោសក្បត់ជាតិអញ្ចឹងហើយការបន្ធូរបន្ថយខ្លះហ្នឹងគឺជាការអនុគ្រោះហើយប៉ុន្តែទោសរហូតដល់ក្បត់ជាតិដូច្នេះហើយបានជាគេដាក់ឲ្យគាត់មានសិទ្ធិធ្វើនយោបាយហើយអ្នកណាគឺលោកហ៊ុនសែនឥឡូវគាត់ទៅជួបលោកហ៊ុនសែនផ្ដល់ងារជាឯកឧត្តមហៅប្រពន្ធគាត់ជាលោកជំទាវហើយថាកញ្ញាកឹមមនោវិទ្យាគឺជា ធនធានមនុស្សដ៏ល្អសម្រាប់ជាតិ។ ខ្ញុំព្រឺសបល់ ខ្ញុំព្រឺសបល់ ខ្ញុំព្រឺសបល់ជំនួសកញ្ញាកម្មមនុស្សវិទ្យា ខ្ញុំព្រឺសបល់ជំនួសលោកកម្មសខា និងភរិយារបស់លោកកម្មសខា ព្រោះអីអំពើល្អនេះវាល្អពេក អង់គ្លេសហៅថា too good to be true។ អា too good to be true ហ្នឹងប្រែខ្មែរមកថាមិនទេ ល្អពេកដូចអត់ចង់ជឿបងប្អូន ល្អពេកអត់ចង់ជឿ។ បើយើងនិយាយជាភាសាខ្មែរសាមញ្ញ too good to be true វាដូចល្អពេក ដូចប្តីម្នាក់ដែលមកវាយប្រពន្ធរាល់ថ្ងៃ ថ្ងៃណាក៏វាយដែរ ផឹកស្រាអួទនួ មកដល់ផ្ទះធ្វើបាបអំពើហិង្សាក្នុងគ្រួសារ ព្រោះទម្លាប់គាត់តែអញ្ចឹងគ្នានោះ បាក់ស្បាតឲ្យតែឃើញប្តីមកហ្នឹងគឺភ័យទៀតហើយ ត្រូវដបងត្រូវអីទៀត ប៉ុន្តែស៊ាំដឹងចរិតប្តីអញ្ចឹងហើយ តែធ្វើអាម៉េចកូនមកកតេលហើយ លែងក៏លែងមិនដាច់។ ក៏ប៉ុន្តែប្តីហ្នឹងក៏ទទួលបានការអប់រំដាស់តឿនពីប្រសង់ ពីព្រឹទ្ធាចារ្យ ឬក៏អ្នកដតីទៀតទៅ ក៏ប្រាប់ថាឯងមិនគួរណាធ្វើបាបប្រពន្ធទេ គ្នាប្រឹងប្រែងនៅផ្ទះថែទាំកូនចៅ ដាំស្ល ជាស្ត្រីមេផ្ទះដ៏ចំណានអីដ៏ល្អផង ហើយទៅយើងនេះទៅផឹកអួទនួ បង្កឲ្យមានភាពអពមង្គលក្នុងគ្រួសារ ដូរចរិតនឹងចេញវិញទៅ កុំទៅផ្ទះស្វឹងស្រារហូត ធ្វើសាកទៅផ្ទះអត់ស្វឹងស្រាម្ដងមើលបានទេ? ហើយយើងទៅផ្ទះឲ្យពីក្បាលប្រលប់ជាងមុនទៅម្ដងបានទេ? ហើយទៅនិយាយផ្អែមល្ហែមជាមួយប្រពន្ធម្ដងបានទេ ដើម្បីឲ្យនាងមានភាពកក់ក្ដៅឡើងវិញ? ដល់តែពេលស្ដាប់យូរទៅក៏ជឿ គាត់ថាគាត់គិតចឹងខុសដែរ គាត់គួរកែខ្លួនបន្តិចទៅ ព្រោះអីធ្វើបាបប្រពន្ធកូនយូរហើយ។ អញ្ចឹងថ្ងៃហ្នឹងគឺសុំគេចេញពីការងារមុនម៉ោង ហើយអត់ផឹកស្រាអីទាំងអស់ ស្វាងចេះ ដើម្បីនិយាយភាសាផ្អែមល្ហែមជាមួយប្រពន្ធឲ្យបានមកពេល ព្រោះអាណិតគ្នា ធ្វើបាបគ្នាយូរហើយ ទៅភ្ញាក់កំណើត។ ថ្ងៃហ្នឹងទៅដល់ផ្ទះ បើកទ្វារក្រាក់ អូនសម្លាញ់ បងមកពីធ្វើការវិញហើយ ថ្ងៃហ្នឹងអូនមានអាហារអីឆ្ងាញ់សម្រាប់បងទេ? គ្រាន់តែឮភាសាផ្អែមល្ហែមបែបនេះ ប្រពន្ធទៅហូយំ ប្តីនេះស្រាប់តែស្លេស្លើភ័យខ្លួនខ្លួនឯងវិញ ទៅមិនបានទៅជាអញ្ចឹង មិនបានទៅយំវិញ មិនបានទៅហូយំ មិនបានទៅជាអញ្ចឹងវិញ អូនបងចង់ផ្អែមល្ហែម ចង់អីប្រើពាក្យពេចន៍អីហ្នឹង ដើម្បីឲ្យតំណាក់តំណងគ្រួសារយើងវាកក់ក្ដៅបន្តិច។ ប្រពន្ធគាត់ថា ចុះហេតុអីបានបងថ្ងៃហ្នឹងក៏ស្វឹងស្រាតាំងពីក្បាលប្រលប់ម៉េះ បងរាល់ដងម៉ោង12 13យប់អីបងមក ហើយឥឡូវនេះស្រាប់តែមកពីធ្វើការបងស្វឹងស្រាអញ្ចឹង មកពីនាយអញ្ចឹង តាំងកដាលថ្ងៃត្រង់អីចឹង យ៉ាងម៉េច ខ្ញុំពិបាកចិត្តណាស់បងអើយ។ កាលពីមុនបងឯងមករៀងយប់ជ្រៅបន្តិច ខ្ញុំនៅវាធូរចិត្តមួយថ្ងៃវាស់ល្ងា ឥឡូវស្រាប់តែស្វឹងតាំងពីក្បាលប្រលប់អញ្ចឹង ខ្ញុំងាប់ហើយ ធ្វើបាបខ្ញុំហិង្សាអីចឹងទៀត។ សេតតែប្តីគួយសាពះប្រពន្ធ អូនសម្លាញ់ បងកែខ្លួនទេ អូនឯងមិនបានទៅជាអញ្ចឹង អូនឯងមិនទៅជាយំទៅវិញ បងចង់មកកែខ្លួន បងចង់ប្រាប់ថាបងអត់ស្វឹងទេ បងឯងសាកមើលស្រង់ក្លិនដង្ហើមបងមើល អត់មានជាតិល្មុតទុំជាតិអីទេ បងកែខ្លួន បងបានស្ដាប់លោកសង្ឃ បងបានស្ដាប់ចាអាចារ្យមិត្តភក្តិអីគេបដៅមកថាអូនឯងជាស្ត្រីល្អណាស់ បងមិនគួរធ្វើបាប ហេតុអីអូនបងអូនឯងថាជាស្វឹងទៅវិញ? ប្រពន្ធគាត់ថាប្តីរបស់គាត់មកជីវិតតាំងពីការមក បើមិនវាយដំច្រំធាក់ស្វឹង គឺថាមិនដែលប្រើពាក្យផ្អែមល្ហែមអញ្ចឹងទេ អញ្ចឹងបានន័យថាតើតាស្វឹងហើយបាននិយាយចឹងកើតទេ បានគាត់គិតអញ្ចឹងណាបងប្អូន។ វា too good to be true វាល្អពេករត់តែជឿថាវាជាការពិតមិនឃើញ ទៅជាថាប្តីស្វឹងទៅវិញណា។ នេះករណីរបស់លោកហ៊ុនសែនហ្នឹងគឺអញ្ចឹងដូចគ្នាណាបងប្អូន។ គាត់អាចឈប់ផឹកស្រា គាត់អាចមកចង់ល្អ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 លោកល្អឿនអីជាមួយក្រុមគ្រួសារអីឡើងវិញ ឬចង់ស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យ ចង់ឲ្យពិភពលោកមើលមកកម្ពុជានឹងថាកម្ពុជាគេកែហើយ មានដឹកនាំគេលែងងើបមួយវាយមួយអីហើយ គេនយោបាយខ្មែរស្រឡាញ់ខ្មែរ មិនយកខ្មែរណាជាសត្រូវអីហើយ ប៉ុន្តែវាល្អពេករកតែថាវាថាពិតវាមិនជឿណា វាពិបាកអញ្ចឹងណា។ ប៉ុន្តែបងប្អូន ខ្ញុំឲ្យរឿងបរោះផឹកស្រាមិញយកមកឲ្យបងប្អូនពិភាក្សាទៅ វាអាចជាការពិតគាត់កែខ្លួនដែរ។ រឿងទៅថាកញ្ញាកម្មមនោវិទ្យាគឺជាធនធានមនុស្សសម្រាប់ជាតិដ៏កម្រ តើកញ្ញាកម្មមនោវិទ្យាបានធ្វើអីគេខ្លះជួយរដ្ឋាភិបាលកម្ពុជានេះ ដើម្បីឲ្យក្លាយទៅជាធនធានដ៏ជាតិដ៏កម្រសម្រាប់ឲ្យលោកហ៊ុនសែនសរសើរ? កញ្ញាកម្មមនោវិទ្យាមួយជីវិតរបស់នាងណាខ្ញុំសរសើរកញ្ញាកម្មមនោវិទ្យាត្រង់រឿងមួយ ជាស្ត្រីដែលរៀនសូត្របានច្រើន ជាកូនស្រីដ៏ស្មោះស្ម័គ្របដូរផ្ដាច់ចំពោះឪពុក ក្នុងការតស៊ូមតិដើម្បីឲ្យគេដោះលែងលោកកឹមសុខាឲ្យនៅរួចផុតពីការចោទប្រកាន់របស់លោកហ៊ុនសែននៅក្នុងប្រទេសកម្ពុជានឹងគឺតត្រកតស៊ូមតិលើឆាកអន្តរជាតិទើបតែឈប់6ឆ្នាំចុងក្រោយនឹងយើងអត់សូវឃើញគាត់ធ្វើអីទៀតទេដោយសារប្រហែលជាអាចមានការជជែកគ្នាថាទុកឲ្យតឡាការគេសម្រួលតាមនឹងទៅបើតវ៉ាទៅឆាកអន្តរជាតិទៀតអាចនឹងកពុលមុខរដ្ឋាភិបាលកាន់តែខ្លាំងធ្វើឲ្យគេរឹបលោកកឹមសុខាកាន់តែខ្លាំងក៏ថាបានខ្ញុំស្មានទេបងប្អូនព្រោះអីឃើញគាត់តស៊ូមតិច្រើនណាស់តាំងពីខ្ញុំនិយាយទៅមិនមែន6ឆ្នាំទេប្រហែលជាអាចយូរជាងហ្នឹងអស់ថា6ឆ្នាំចុះព្រោះអី3ឆ្នាំចុងក្រោយនៅខ្ញុំនៅធ្វើការអាស៊ីសេរីគឺស្ងាត់កញ្ញាកម្មមនោវិទ្យា4ឆ្នាំខ្ញុំមកដល់ទីក្រុងឡុងប៊ិចដែលធ្វើការនៅនេះគឺនិយាយទៅប្រហែលជា7ឆ្នាំ6 7ឆ្នាំហ្នឹងគឺអត់ឃើញគាត់ធ្វើអីទៀតដូចលើកមុនទៀតទេប្រហែលជាអាចមិនបានផលអីដូចមុនហើយក៏ស្ងប់ស្ងាត់ចឹងទៅទុកឲ្យលោកហ៊ុនសែនដោះស្រាយបញ្ហាព្រោះបើក្ដួងក្ដាំងគឺមេដឹកនាំផ្ដាច់ការតែកាន់តែក្ដួងក្ដាំងកាន់តែរឹបខាងនោះវាអាចចឹងដែរដល់អញ្ចឹងទៅតើគាត់បានធ្វើអីសម្រាប់ជាតិជាធនធាននេះតើកញ្ញាកឹមមនោវិទ្យាដែលទៅនិយាយអីល្អពីរដ្ឋាភិបាលកម្ពុជានៅលើឆាកអន្តរជាតិក្រៅតែពីប្រាប់ថាផ្ដាច់ការរំលោភសិទ្ធិមនុស្សបំផ្លាញប្រជាធិបតេយ្យចាប់ឪពុករបស់គាត់ដាក់គុកតាមអំពើចិត្តទៅប្តឹងដល់អង្គការសហប្រជាជាតិលាក់នឹងលាក់តើគាត់បានធ្វើអីដើម្បីឲ្យលោកហ៊ុនសែនសរសើរថាជាធនធានកម្ពុជាដ៏កម្រឬក៏ថាជាធនធានកម្ពុជាសម្រាប់ជាតិខ្ញុំរកអត់ទាន់ឃើញខ្ញុំដឹងថាកញ្ញាកឹមមនោវិទ្យាបើធ្វើការឲ្យកម្ពុជារដ្ឋាភិបាលកម្ពុជាឬលោកហ៊ុនម៉ាណែតច្បាស់ណាស់គាត់នឹងអាចប្រើប្រាស់អាសមត្ថភាពចំណេះជំនាញគាត់មកធ្វើដើម្បីជាធនធានរបស់ជាតិនេះខ្ញុំមិនមានអីឆ្ងល់ទេក៏ប៉ុន្តែសម្រាប់ពីពេលមុនមកដល់ឥឡូវនេះស្នាដៃគាត់ដើម្បីឲ្យលោកហ៊ុនសែនសរសើរដើម្បីជាតិហ្នឹងវាអត់ទាន់ឃើញមានវាមានតែដើម្បីជាតិក្នុងន័យថាខ្ទាស់នឹងរដ្ឋាភិបាលកម្ពុជាឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាបង្ហាញអំពីការធ្វើទុកបុកម្នេញប្រជាពលរដ្ឋនៅស្រុកខ្មែរចំពោះខ្ញុំន័យដែលកញ្ញាកឹមមនោវិទ្យាជាធនធានសម្រាប់ជាតិសម្រាប់ប្រជាធិបតេយ្យសម្រាប់ប្រជាពលរដ្ឋដែលស្រេកឃ្លានការសិទ្ធិមនុស្សប្រជាធិបតេយ្យនៅស្រុកខ្មែរអាចសម្រាប់គណៈបកប្រឆាំងនិយាយដូចជាត្រូវជាងព្រោះអីធ្វើនេះគឺដើម្បីដាក់បន្ទុកទៅរដ្ឋាភិបាលឲ្យឃើញអំពីបញ្ហារដ្ឋាភិបាលធ្វើបាបសម្លេងប្រឆាំងប៉ុន្តែឥឡូវទៅជាលោកហ៊ុនសែនសរសើរទៅវិញទាំងកញ្ញាកឹមមនោវិទ្យាគ្មានតួនាទីអីនៅក្នុងរដ្ឋាភិបាលកម្ពុជាអត់ដែលបានធ្វើកិច្ចការងារអីដើម្បីប្រទេសកម្ពុជាឬរដ្ឋាភិបាលកម្ពុជាសូម្បីតែមួយដងនៅឡើយទេអាហ្នឹងដែលធ្វើឲ្យប្រជាពលរដ្ឋគាត់កញ្ញាញ់ខួរប៉ុន្តែតើលោកហ៊ុនសែននិយាយនឹងខុសអីគាត់សរសើរលោកកញ្ញាកឹមមនោវិទ្យាវាអត់ខុសអីទេគឺគាត់ចង់និយាយថាបើស្ដាប់ការជជែកគ្នាទៅអាចថាគាត់មានចំណេះជំនាញកញ្ញាកឹមមនោវិទ្យាក៏មិនខុសអីពីបណ្ឌិតបញ្ញវន្តកវីអ្នកប្រាជ្ញដែលនៅជួរគណៈបកប្រជាជនទីប្រឹក្សារាប់រយរាប់ពាន់គៀអញ្ជើញនោះដែរដូចតែគ្នាទេបើទោះបីជាកញ្ញាកឹមមនោវិទ្យាជាធនធានដ៏មហាសាលប៉ុណ្ណាក៏ដោយគឺបើយកទៅប្រទេសកម្ពុជាឲ្យឲ្យធ្វើតាមគោលនយោបាយមាគ៌ាបករបស់គណៈបកប្រជាជនកម្ពុជាឬរដ្ឋាភិបាលកម្ពុជាធនធានកម្រិតណាក៏មិនអាចធ្វើអីកើតដែរក្រៅតែពីអាជ័យធ្លាក់ទឹកហើយអើសរសើររដ្ឋាភិបាលតែប៉ុណ្្នឹងដូច្នេះក្នុងន័យនេះបើលោកហ៊ុនសែននិយាយបែបនេះគឺអាចថាគាត់ធ្វើការឲ្យរដ្ឋាភិបាលបានព្រោះអីជួបជាមួយលោកហ៊ុនម៉ាណែតក៏គាត់គិតថានឹងអាចទៅតំណាងការទូតអីលើឆាកអន្តរជាតិអញ្ចឹងខ្ញុំមើលកាន់តែប្រសើរទៀតថារឿងមានពីរការជួបរបស់លោកកឹមសុខាជាមួយលោកហ៊ុនសែនអាចជាឱកាសដើម្បីឲ្យលោកកឹមសុខានិងក្រុមគ្រួសារចូលធ្វើការបម្រើឲ្យរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាឬក៏មិនបាច់បម្រើគណៈបកប្រជាជនកម្ពុជាទេបម្រើឲ្យរដ្ឋាភិបាលដែលដឹកនាំឲ្យគណៈបកប្រជាជនកម្ពុជាក្នុងតំណែងណាមួយដែលខ្ញុំនិយាយពីយប់មិញនោះការទូតឬក៏តំណែងជារដ្ឋលេខាធិការក្រសួងការបរទេសហើយលោកកឹមសុខានឹងក្លាយជាឧត្តមក្រុមប្រឹក្សាអង្គព្រះមហាក្សត្រទៅអាហ្នឹងច្រកមួយច្រកទី2 ដោយសារតែរឿងនេះមានបន្ធូរខ្ញុំជឿថាអាចក្នុងករណីមួយ បើកភ្លើងខៀវឲ្យកញ្ញាកមនោវិទ្យាបង្កើតគណៈបកនយោបាយមួយទៅព្រោះគណៈបកនយោបាយណាដែលបង្កើតដោយកញ្ញាកមនោវិទ្យាគ្រួសារតកូលកម្មគឺលោកហ៊ុនសែនអត់ភ័យអីទៀតទេព្រោះអីព្រោះធ្លាប់ដែលលោកតាំងសារដាទម្លាយការសម្ងាត់នោះថាងគាត់ធ្លាប់ជជែកគ្នាពីឈប់ធ្វើនយោបាយប្រឆាំងរដ្ឋាភិបាលតែអត់បាននិយាយពីការឈប់ធ្វើនយោបាយស្របរដ្ឋាភិបាលទេដូច្នេះបើគាត់បង្កើតជាគណៈបកមួយលោកហ៊ុនសែននឹងជួយដៃ10ឲ្យបង្កើតទៅឆកជ្រកក្រោមស្លាកកញ្ញាកមនោវិទ្យាគឺជាប្រធានគណៈបកអីអញ្ចឹងទៅលោកកម្មសុខានឹងអស់តួនាទីអីធ្វើនយោបាយទៀតហើយខ្ញុំជឿថាការដែលផ្ដល់